ដំណឹងបន្ទាន់មកស្កល់ជំងឺថ្មីដែលកំពុងតែផ្ទុះឆ្លងនៅក្នុងនំបានក្បែរៗកម្ពុជានឹងរោគសញ្ញារបស់យើងបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលជំងឺថ្មីដែលវាបានកើតឡើងទៅលើសត្វគោនិងសត្វក្របីបើមិនជាបងប្អូនឃើញមានអាការៈរោគដោយបានជំរាបជូននេះសូមបងប្អូនរីការជាបន្ទាន់បើត្រូវការក្រុមសុងពេទ្យព័ន្ធ ឥព្រោះថានេះគឺជាជំងឺដែលអាចបណ្តាលឲ្យមានករណីឆ្លងបាទចំពោះសัตว์២ហានៈបានហើយករណីជំងឺទាំងនេះវាកាចណាស់ហើយវាឆ្លងក៏លឿនដែរចំពោះការឆ្លងឥឡូវនេះរកឃើញនៅក្នុងប្រទេសជិតខាងរបស់យើងនៅក្នុងថ្ងៃទី21ខែឧសភាឆ្នាំ2021ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកបានប្រកាសអំពីជំងឺថ្មីមួយដែលកំពុងតែផ្ទុះនៅក្នុងខេត្តចំនួន4 ដែលជាប់នៅប្រទេសកម្ពុជាគឺមួយសូមឲ្យបងប្អូនប្រជាពលរដ្ឋបន្តចូលរួមសហការនិងវិធានការទប់ស្កាត់ការឆ្លងរោគរាលដាលនៃជំងឺនេះនៅកម្ពុជាជំងឺដែលកើតទៅលើបាសាទគឺជំងឺដំព وق ស្បែកទៅលើសត្វគោនិងសត្វក្របីដែលជាជំងឺបង្កកើតឡើងដោយវីរុសនៅក្នុងក្រមនៃប្រភេទវីរុសដែលបានផ្ទុកឡើងជាលើកដំបូងនៅប្រទេសកូឡុំប៊ី ត <tang> ាំងតែពីឆ្នាំ1929ហើយបានឆ្លងរិចរាលដល់វាពេញពិភពលោកនៅក្នុងនោះគឺមានទ្វីបអាហ្វ្រិកមជ្ឈមបូព៌ាអឺរ៉ុបបែកអាគ្នេអាស៊ីកណ្ដាលអាស៊ីខាងត្បូងនិងប្រទេសចិនដែលបង្កឲ្យរងនៅផលប៉ះពាល់យ៉ាងធุนធ្ងរដល់គ្រួសារកសិករដែលចិញ្ចឹមសត្វគោនិងសត្វក្របីដែលជាសត្វធម្មជាតិនោះ នៅក្នុងប្រទេសចិនជំងឺនេះបានឆ្លងរីករាលដាលចាប់តាំងតែពីខែសីហាឆ្នាំ2019រដូវកាលមីតុនាឆ្នាំ2020ចំណែកនៅក្នុងប្រទេសវៀតណាមវិញជំងឺដុំពកសាស្បែកនេះគឺបានផ្ទុះឡើងចាប់តាំងតែពីថ្ងៃទី5ខែតុលាឆ្នាំ2020រហូតដល់ថ្ងៃទី6ខែធ្នូឆ្នាំ2020 មានចំនួន20កន្លែងផ្សេងគ្នានៅភៀកខាងជើងនៃប្រទេសវៀតណាមនិងភៀកកណាលនៅពេលថ្មីថ្មីនេះបើតាមរបាយការណ៍ចូលនៅក្នុងថ្ងៃទី7ខែឧសភាឆ្នាំ2021នេះនៅក្នុងប្រទេសថៃក៏មានការផ្ទុះឡើងវិញនៃជំងឺនេះចំនួន17ខេត្តក្រុងបើរួចទៅហើយដែលនៅក្នុងនោះមានចំនួន4ខេត្តដែលមានព្រំប្រទល់ជាប់នឹងកម្ពុជាដូចជាខេត្តសូរិនខេត្តបរិរម្យខេត្ត បុបុនរ៉ាត់បាឆត្តានីក្នុងខេត្តស៊ីសាកេតជាដើមជំងឺដំពោកសាស្បែកចំពោះកូនករបីដែលបានកើតឡើងដោយមានរោគសញ្ញាសំខាន់សំខាន់ដែលមានដូចជាអត្រាសັດឈឺបាពី5ទៅ45%និងអត្រាស្លាប់តិចបាជា10%តែបង្កអលមានការខាតបងទុនធ្ងរ ដងសេតកិច្ចជាដោយសារតែជំងឺនេះវាបានលេចចេញនូវរោគសញ្ញាមានលក្ខណៈជាដុំពពោបៗទៅៗឬក៏ថុំទៅតាមស្ថានភាពនៃជំងឺរបស់យើងដែលវិវត្តឃើញនៅលើស្បែកនៃការឆ្លងនៅលើដងខ្លួនសัตว์កកញ្ចឹងកសัตว์ឬក៏ច្រមុះសัตว์ក្រអូមមាត់សัตว์ប្រដាប់ភេទបាក់សัตว์និងបាក់កន្សោមដោះសัตว์និងសម្ដៅ ទៅលើខ្លួនអាចកើតមានឡើងរហូតកម្ដៅ41អង្សាទេដុំពោកនេះអាចបង្កទៅជាបាល់កម្រော့ហើយវាអាចបង្កទៅជាដំបៅចំពោះសัตว์ឈ្មោលអាចបាត់បង់សមត្ថភាពបង្កកំណើតនិងមេរោគផ្ដាមអាចលូតលាស់បើគឺมันមានកូននោះទេមេរោគនេះអាចឆ្លងបើពីសัตว์មួយទៅសัตว์មួយទៀត តាមរយៈការប៉ះពាល់ផ្ទាល់ពីសัตว์បាននៅទៅសัตว์ដោយយោងទៅតាមការបញ្ជាក់ចំពោះភ្នាក់ងារចម្លងមេរោគនេះគឺជាពពួកសัตว์បឺតជញ្ជក់បាឈាមរុយមូសដង្កូវតាបាតាបោមជាដើមនេះគឺជាភ្នាក់ងារចម្លងមេរោគហើយមនុស្សបាយដឹកជញ្ជូនចំណីសัตว์បាដឹកតាមមេជីវិតបង្កកំណើតក៏ដូចជាបរតាននឹងភ្នាក់ងារចម្លងផ្សេងផ្សេងទៀត នេះក៏ជាប្រភពដែលបង្កើតឲ្យមានការឆ្លងមេរោគបង្កជំងឺនេះគឺមានភាពធន់ទៅនឹងបរិយាកាសនិងបរិស្ថានអាចរួននៅតាមบ้านនៅក្នុងក្របស្បាយស្ងួតរហូតដល់3ខែឯណោះនិងបើរហូតដល់6ខែនៅក្នុងទรงស័តឬក៏កន្លែងកងវောက်នឹងគ្មានពលិយចេញចោលគ្រប់គ្រាន់មេរោគនេះអាចរួននៅក្នុងបៃហា2352 បាទសំតោ263ទៅ8.3ហើយនឹងងាយស្រួលมันងាយស្រួលនៅក្នុងការងាប់ទេប៉ុន្តែបើសិនជាមានបញ្លឺថ្ងៃគ្រប់គ្រាន់វាអាចងាប់ហើយវាបង្កើតទៅជាអាស៊ីតនិងជាតិបាសក្បោះខ្ពស់នៅក្នុងការបញ្ជប់សកម្មភាពនៅសីតុណ្ហភាព55អង្សា C នៅក្នុងពេល2ម៉ោងនៅពេលដែលកម្ដៅឡើងដល់ 60អង្សា C នៅក្នុងនោះរយៈពេលបាទ1ម៉ោង60បាទ5អង្សា C នៅក្នុងរយៈពេល30នាទីនឹងងាយកំចាត់ដោយសារតែបាទទឹកសបុ។នេះគឺជាការបញ្ជាក់បាទកំដៅខ្លាំងហើយបើសិនជាបាទយើងអាចកំចាត់បានដោយប្រើទឹកសបុទៀត។ ដូចជានេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like